ខ្ញុំបាទមាញ់តិចថ្ងៃនេះពិសេសមែនទែនសម្រាប់បងប្អូនមកតែងតែជួយទូរស័ព្ទនឹងមាញ់តិចបាទថ្ងៃនេះបងប្អូនត្រូវការមកជួយទូរស័ព្ទមួយកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងបាទជាពិសេសគឺ inbox ចូលក្នុង page តែម្ដងឬក៏បងប្អូនអាច comment នៅខាងក្រោមនេះសម្រាប់លេខវេលុយបងប្អូនមានតែ2លេខទេ076 grade 983 ដង086 45 12 12សម្រាប់បងប្អូនវេលុយកុំភ្លេចបាទវេចូលនៅក្នុងប្រអប់សារបាទ page មាញ់តិច smartphone បាទថ្ងៃនេះខ្ញុំបានមាន100គ្រឿងបង្ហាញជូនបងប្អូនកុំសង្ឃឹមថាបងប្អូនជួយចែកទំលែកនិងជួយ share ផងបាទអញ្ចឹងជួយ share មួយដើម្បីទទួលបានតម្លៃពិសេសបាទថ្ងៃនេះលេខរៀងទី100បងប្អូន Note 8ផ្ដល់ជូនតែ230ដុល្លារទេ credit A ស្អាតដូចថ្មីបាទលេខរៀងទី999បាទ350ដុល្លារ Note 9 credit A ដូចថ្មីតែម្ដងពណ៌ស្វាយនិង Note 8បាទផ្ដល់ជូនបងតម្លៃពិសេសសំទោសបង Note 9ផ្ដល់ជូនបងតែ380ដុល្លារទេ98បាទនឹង 97S10 5G ផ្ដល់ជូនបងប្អូនត្រឹមតែ490ដុល្លារស្អាតដូចថ្មីតែម្ដង credit A និងលេខ96បងប្អូនមក210ស្ទើរតែបន្តិចទេ Note 8និង95បងប្អូនមកគឺតម្លៃ220ដុល្លារ S9 បាទតម្លៃនេះគឺ special សម្រាប់បងប្អូនជាពិសេសគឺបាទលេខ94នេះគឺ320ដុល្លារទេគេហៅថា A80 មក SIM 2ក្រុមហ៊ុននិងលេខ93បាទ Note 8 215ដុល្លារស្ទើរតែតួទេអេក្រង់និងសម្បកស្អាត Grade A បាទដូចគ្នាតែម្ដងនិង 92S10 5G ផ្ដល់តែ490ដុល្លារទេស្អាតដូចថ្មី Grade A បាទនិង S10e បងប្អូនបាទ91 360ដុល្លារបាទសម្រាប់ប្រភេទ G6G 128 350ដុល្លារ G8 ដែលទើបតែចេញថ្មីនឹង Note 9 8G 512G បាទផ្ដល់ជូនបងពិសេសតែម្ដង380ដុល្លារទេសម្រាប់បងប្អូនដែលត្រូវការ model នេះបាទនឹង Note 8បាទ Note 8ផ្ដល់ជូនបងតែ210ដុល្លារបាទតម្លៃពិសេសតែម្ដង220បាទសំទោសនឹង87 260ដុល្លារទេគឺ A9 Pro បាទតម្លៃពិសេសនឹង86បងប្អូនមកគឺ490ដុល្លារបាទតម្លៃពិសេសតែម្ដងនឹងតម្លៃ85បាទផ្ដល់ជូនត្រឹមតែ350ដុល្លារទេ Note 9 Grade A ដូចថ្មីពណ៌ខ្មៅសម្រាប់ពណ៌លឿងនេះគឺ84 360ដុល្លារប្រភេទបាទ S10e បងប្អូន 6G 128និង83 340ដុល្លារ V50 បាទស្អាតតែម្ដង 5G និងប្រភេទ model នេះតែ320ដុល្លារទេគោក្នុងតែបន្តិចទេ Grade A បាទ320លេខ82នឹង81 350 Note 9 Grade A ស្អាតតែម្ដង80បាទគឺត្រឹមតែ390ទេ S10 បាទស្អាតតែម្ដង S10 Samsung brand Samsung និង99 S10 5G 490ដុល្លារពណ៌គោស្អាតនិង model នេះស្អាត Grade A បងប្អូនមក400ដុល្លារទេប្រភេទបាទ S10 ដែលមានតម្លៃត្រឹមតែ400ដុល្លារនិង76បាទ76នេះគឺ S10 ដូចគ្នា400ដុល្លារស្អាតតែម្ដងនិង976គឺ360ដុល្លារបាទគឺ Note 9 75បាទ S10e 360ដុល្លារស្អាតតែម្ដងហើយនិង74ដែលមានតម្លៃត្រឹមតែ210ដុល្លារទេប្រភេទបាទ model បាទ Samsung និង73 380ដុល្លារ S10 បាទ Note 9បាទតម្លៃពិសេសតែម្ដង380ទេ512និង S9តម្លៃ220ដុល្លារនិង71 375បងប្អូន 8G 512និង70បាទមានផ្ដល់ជូនតែ350ដុល្លារទេបាទ69 350ដុល្លារ Note 9
68បានផ្ដល់ជូននៅ9350ដុល្លារទេនឹង67450 S10 បាទ plus នឹងបាទ220666បាទប្រភេទ S9 និង65បាទ308បាទនឹង64 490ដុល្លារទេបងប្អូនមកជាពិសេសគឺ63តម្លៃតែ230ដុល្លារក្រេត A ស្អាតបាទ Note 8 62បាទ S9 plus ដល់ជូនបងតែ490ទេបាទចំពោះ61ផ្ដល់ជូនបងតា270ដុល្លារទេ S9 Plus និង60បាទ490ដុល្លារបាទ S10 5G និង59 Note 9ដែលមានតម្លៃត្រឹមតែ350ដុល្លារទេនិង Note 8 230ដុល្លារក្រេត A ស្អាតតែម្ដងបាទនិង Note 9 57 308ក្រេត A បង 5G 512G 56220ដុល្លារបាទស្អាតក្រេត A តែម្ដងហើយនឹង55 340ដុល្លារបងប្អូនមកស្អាតក្រេត A បាទនឹងប្រភេទ54ដែលមានតម្លៃត្រឹមតែ270ដុល្លារ F9 Plus ស្អាតក្រេត A តែម្ដង53បាទ350 No 9ស្អាតក្រេត A បងប្អូនមកនឹង 52A9 Pro បាទតែ260ដុល្លារទេបងប្អូនអាចជ្រើសយកបានបាទនឹង51ដែលមានតម្លៃត្រឹមតែ490ដុល្លារបាទស្អាតតែម្ដងបងប្អូនមកនឹងប្រភេទបាទ50ដែលមានតម្លៃ490ទេគឺ S10 បាទ 5G និង49 230ដុល្លារបាទគឺ Note 8និងប្រភេទ48នេះបែកបាទមានតម្លៃទេនឹង47 90ដុល្លារបាទគឺ A8 16និង46 S10 400ដុល្លារនិង A8 2015តា65ដុល្លារទេបាទសម្រាប់បងប្អូនដែលត្រូវការប្រភេទS10 បាទលក់10 plus 408ពណ៌ខ្មៅបងប្អូនបាទនឹង V30 430ដុល្លារស្អាតតែម្ដងបាទប្រភេទ model មួយទៀតគឺ42 400ដុល្លារបាទគឺ S10 បាទសម្រាប់បងត្រូវការ Note 9 350ទេបងប្អូនបាទស្អាតតែម្ដង41បាទនឹង40បងប្អូន480ដុល្លារទេបាទលេខ40 S10 បាទនឹងលេខប្រភេទបាទគឺគេហៅថា S9 S10 បាទ400ដុល្លារប្រភេទ model នេះបាទនឹង38ផ្ដល់ជូនតែ350ទេ S10e បងប្អូនមកស្អាតតែម្ដងបាទនឹង Note 9មក 512G ដែលមានតម្លៃត្រឹមតែ370ដុល្លារបាទនឹង36 350បាទ Note 9ស្អាតតែម្ដងបាទនឹងប្រភេទបាទ 512G 35មកលក់តែ380ដុល្លារទេ Note 8បាទជាពិសេសគឺ S9 210បាទនៅលេខរៀង34លេខរៀង33 350ដុល្លារទេស្អាតតែម្ដងបាទនឹងលេខរៀង32ដែលមានតម្លៃត្រឹមតែ220ទេគឺ S8 Plus ចំពោះ31បាទតម្លៃមានត្រឹមតែ490ដុល្លារទេ S10 5G បាទនឹងប្រភេទ300ដុល្លារបាទ256 SIM 2ក្រុមហ៊ុននឹង290ដុល្លារដែលមានតម្លៃ340ដុល្លារទេបាទ Note 9ស្ទើរតិចនឹងប្រភេទ28បាទគឺ S10 បាទ480ដុល្លារF27 500ដុល្លារ S10 5G ស្អាតដូចថ្មីតែម្ដងបាទនឹង S10 5G 26នេះក៏ស្អាតដូចថ្មីដែរគឺ500ដុល្លារដូចគ្នាបាទនឹង V30 បាទ V50 ចុងក្រោយត្រឹមតែ340ដុល្លារទេអញ្ចឹងសម្រាប់លេខរៀងទី25ដល់លេខរៀងទី100គឺតម្លៃពិសេសសម្រាប់បងប្អូនកុំភ្លេចបាទដាក់លេខទូរស័ព្ទនិងទីតាំងមកជាពិសេសលេខវេលុយមានតែ2ទេ076 9883ដងនិង086 45 12 12សម្រាប់បងប្អូនវេលុយកុំភ្លេចបាទផ្ញើចូលប្រអប់សារបាទកុំអត់
ចាញ់បោកជន់ខែខូចខ្ញុំបានមកនិយាយស្មាតហ្វូនសូមឲ្យបងប្អូនមកជួយ share ក្នុងឱកាសបុណ្យអុំទុកនេះមកនិយាយស្មាតហ្វូនផ្ដល់តម្លៃពិសេសជូនបងប្អូនជាពិសេសគឺមានកម្មវិធី promotion មកបញ្ចុះតម្លៃ special គ្រប់ model គ្រប់សេរីដល់តែថ្ងៃទី13ឯណោះខ្ញុំបានមកនិយាយស្រឡាញ់អ្នកនរអគ្នាជួបគ្នានៅពេលក្រោយកុំភ្លេចជួយ share ផង